េតុការណ៍ធ្លាក់យន្តហោះដែលបណ្ដាលឲ្យមនុស្សច្រើនបំផុតស្លាប់បាត់បង់ជីវិតនៅក្នុងប្រវត្តិសាស្ត្រគឺការធ្លាក់យន្តហោះធុន Boeing 747មួយគ្រឿងនៅលើភ្នំតាកាម៉ាហ្គាហារ៉ាភាគកណ្ដាលនៃប្រទេសជប៉ុនកាលពីថ្ងៃទី12ខែសីហាឆ្នាំ1985យ៉ាងណាក្ដីមានមនុស្ស4នាក់ដែលបានរួចជីវិតខណៈ520នាក់ផ្សេងទៀតបានស្លាប់យន្តហោះខាងលើមានជើងហោះហើរលេខ123របស់ក្រុមហ៊ុនអាកាសចរជប៉ុន Japan Airlines បានជួបគ្រោះថ្នាក់នៅពេលកំពុងធ្វើដំណើរពីអាកាសយានដ្ឋាន Haneda នៃទីក្រុង Tokyo ឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិ Osaka ក្នុងប្រទេសជប៉ុនយន្តហោះខាងលើមានផ្ទុកមនុស្សសរុប524នាក់ក្នុងនោះមានក្រុមការងារលើយន្តហោះ15នាក់និងអ្នកធ្វើដំណើរ509នាក់បានធ្លាក់ក្រោយហោះហើរបានជាង30នាទីចេញពីទីក្រុងតូក្យូបន្ទាប់ពីមានការផ្ទុះនៅផ្នែកខាងក្រោយរបស់យន្តហោះបណ្ដាលឲ្យកន្ទុយផ្លិតចង្កូតរបស់វាដាច់ចេញទៅបាត់ហើយវាក៏បានប៉ះពាល់ដល់ប្រព័ន្ធបំពង់ Hydraulic Pipe ដែលមានសារៈសំខាន់បំផុតសម្រាប់គ្រប់គ្រងការហោះហើររបស់យន្តហោះទាំងមូលផងដែរលទ្ធផលនៃការស៊ើបអង្កេតបានបង្ហាញថាបញ្ហាខាងលើគឺបណ្ដាលមកពីការងារជួសជុលខុសបច្ចេកទេសដែលត្រូវបានមើលរំលងកាលពីឆ្នាំ1978ពាក់ព័ន្ធនឹងសន្ទះដ៏សំខាន់មួយនៅក្នុងកន្ទុយយន្តហោះទោះជាការទុកបានធ្វើឲ្យដាច់ផ្លិតចង្កូតនិងប្រព័ន្ធគ្រប់គ្រងការហោះហើរក៏ដោយក្រុមការងារអាកាសយានិកដ៏អង្អាចអាចរក្សាយន្តហោះរបស់ពួកគេឲ្យនៅលើផ្ទៃអាកាសបានមួយសន្ទុះធំមុនពេលវាធ្លាក់ទៅបុកនឹងភ្នំដោយជាមិនផុតគួរជម្រាបថាតាមពិតទៅអាចមានមនុស្សមួយចំនួនទៀតដែលនៅរស់ក្រោយពេលយន្តហោះបានធ្លាក់ភ្លាមៗប៉ុន្តែដោយសារក្រុមជួយសង្គ្រោះរបស់ជប៉ុនប្រើពេលវេលាយូរខ្លាំងពេកទម្រាំអាចទៅដល់កន្លែងកើតហេតុដែលនៅលើភ្នំហើយសំណើផ្ដល់ការជួយសង្គ្រោះពីសំណាក់យោធាអាមេរិកត្រូវបានរដ្ឋាភិបាលជប៉ុនបដិសេធខណៈនេះគឺជាគ្រោះថ្នាក់ធ្លាក់យន្តហោះស្លាប់មនុស្សច្រើនបំផុតក្នុងប្រវត្តិសាស្ត្រហេតុការណ៍គ្រោះថ្នាក់ដែលបណ្ដាលឲ្យមនុស្សនៅលើយន្តហោះស្លាប់បាត់បង់ជីវិតច្រើនបំផុតវិញនោះគឺឧបទ្ទវហេតុយន្តហោះពីរបុកគ្នានៅក្នុងប្រលានយន្តហោះនៅលើកោះទីនីរីហ្វីរបស់អេស្ប៉ាញកាលពីឆ្នាំ1977ដែលបានផ្ដាច់ជីវិតមនុស្សសរុប583នាក់